ยำกล้วยกรอยก็ไปยำกล้วยกรอยขโมยยำมีเนื้อมุกกับชบลานให้มีปลีมวยดอกกับเพลิงมาขโมยยำมีเคยกับเพลิงเวียโยมรถตะกรอยทำมีมนุษย์การกับเพลิงเมาให้ยำก่อเอาขมิ้นเจ้านองหลงใบยำก่อเมื่อคืนฐานลานปลีให้ก็ยำเอาไปได้ยำดาวมาซัวก็เรอไอ้แม่เป็นคลาจ้ะก็เด้งจับเจ้ารถปัวน้องเจ้าย้อมมายำก็ดาวเรอเมื่อไอ้สกอตลีแล้วมึงไปเรียนเฮ้ยไอ้ใหญ่ปะไอ้ใหญ่บ้านอะไรจังไอ้ใหญ่บ้านอะไรแล้วไอ้ใหญ่จังมั้งไอ้สกอตลีแล้วไอ้ใหญ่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 อะไรเนี่ยมั้งอะไรนั่งกี่หลังล้างเมียเอาไปเลยโอ้มาโอ้โอ้ไอ้ใหญ่เอาวัดอะไรเชื่อใจเจอเลยเอาใจหมดไอ้จบไปแล้ว
លោកចាប់តាមការបាញ់លុយបាញ់កាក់អីអូន អត់ទេបងអើយចាំមកដល់ភ្លាមមកបងខ្ញុំប្រាប់គាត់ចាំមកដល់ភ្លាមខ្ញុំអង្គុយក្រោយទៅពេលខ្ញុំអង្គុយក្រោយក្មួយខ្ញុំនៅមុខគាត់ឈប់ឡានហើយមានប៉ូលីសមួយដកកាភ្លើងមកក្មួយខ្ញុំវាឃើញកាភ្លើងវាយំរត់ទៅក្រោយថាមានមនុស្សកាន់កាភ្លើងមកហើយខ្ញុំក៏ឲ្យក្មេងៗចូលក្នុងរោងបាយខ្ញុំក៏អើតមើលឃើញថាឡានប៉ូលីសហើយក៏ខ្ញុំឲ្យប្តីខ្ញុំដើរមកសួរគាត់រកអីមែនពីខ្លាចថាគាត់ដេញចាប់ចោលរួចពួរនៅក្នុងផ្ទះខ្ញុំខ្ញុំក៏ដើររកមើលកន្លែងលោកមានចោលហើយប្តីខ្ញុំមកសួរបងឯងរកអីគេហើយចាប់ប្តីខ្ញុំយកមកថាប្តីខ្ញុំហ្នឹងទិញឡានតពីចោលហើយអាចោលហ្នឹងមើលមួយប៉ូលីសនោះប៉ូលីសមកពីព្រៃវែងប៉ូលីសហ្នឹងដឹកចោលមកជាមួយហើយចោលថាផ្ទះខ្ញុំហ្នឹងទិញឡានតពីចោលហើយប្តីខ្ញុំថាទិញឡានតពីចោលហ្នឹងឡានមួយណាបងឯងមើលឯកសារអត់សុំឲ្យមើលឯកសារអត់ព្រមយើងព្រមមើលឯកសារទៀតចាប់ទាញមនុស្សដាក់ចូលក្នុងឡានហើយដឹកយកឲ្យខ្ញុំក៏ទាញទូរស័ព្ទថតពួយពពងចាប់ហ្នឹងទៅទាញទូរស័ព្ទថតហើយគាត់ហ្នឹងស្រែកឲ្យខ្ញុំរើវាយខ្ញុំចង្អុងមុខខ្ញុំឲ្យខ្ញុំហ្នឹងលុបភ្លាមឲ្យខ្ញុំហ្នឹងបិទទូរស័ព្ទភ្លាមឲ្យខ្ញុំអត់ព្រមលុបអត់ព្រមបិទគាត់ហ្នឹងក៏មកកឆក់ទូរស័ព្ទពីខ្ញុំឲ្យខ្ញុំអត់ព្រមលេងគ្នាគាត់ប៉ូលីស4នាក់មកចាប់ខ្ញុំយកទូរស័ព្ទទៅឲ្យចាប់ទាញខ្ញុំចូលក្នុងឡានដែរហើយគុំតែម៉ែខ្ញុំឲ្យក្មួយខ្ញុំវាចាប់បតបតាយពេលហ្នឹងអ្នកជិះម៉ូតូតាមផ្លូវគេឃើញគេឈប់ជួយទេដល់អីខ្ញុំចូលក្នុងឡានដែរហើយព្រោះគេឃើញខ្ញុំថតវាយកទូឲ្យទូរស័ព្ទខ្ញុំហ្នឹងក៏វាយកដាក់កប៉ៅហើយវាយកទៅលុបវីដេអូពេលចាប់ហ្នឹងទៅពេលបងដោយមួយខ្ញុំមកខ្ញុំប្រាប់បងដោយមួយខ្ញុំទៅយកទូរស័ព្ទវាបតែរវាយបងខ្ញុំទៀតហើយវីដេអូហ្នឹងវាលុបទៀត អរគុណច្រើនណាស់ណាបងណា